Too many thoughts on my mind, I can't sleep at night, so I just keep writing. I don't need no help, I don't need opinions, so don't waste my time then. I just been living online, my city don't show me no loving, that's fine. Fuck local radio stations, I got more plays than all of these rappers combined. I'm going again, I've been going in, I'm fed up with some... បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ទស្សនាមកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺជាថ្ងៃអាទិត្យហើយឥឡូវនេះគឺម៉ោង1ហើយក្តៅមែនទែនហើយខ្ញុំនឹងធ្វើវីដេអូប្លុកមួយទៀតហើយថ្ងៃនេះទៅទៀតគឺខ្ញុំមកយក MSA ខ្ញុំទៅកាត់ច្បាក់មែនរបស់ខ្ញុំនេះគឺរបស់សៃហាមិនតែសៃហាឲ្យខ្ញុំជីកហើយសាមចាស់គេឥឡូវគេនឹងតាតនីអស់ហើយរត់ចោលស្រុកអស់ហើយបាទអញ្ចឹងគេឲ្យខ្ញុំជីកឥឡូវហ្នឹងគឺខ្ញុំត្រូវយកទៅកាត់ច្បាក់បន្តិចហើយខ្ញុំនឹងនិយាយមូលហេតុអីបើខ្ញុំត្រូវកាត់ច្បាក់បាទនេះគឺ MSA ហើយគឺ MSA របស់យើងហើយបាទគឺម៉ូតូសម្រាប់ stand សម្រាប់រៀន stand បាទមូលហេតុដែលខ្ញុំចង់កាត់ច្បាក់ដោយសារតែវារត់មកក្រោយអស់លីងហើយហើយឲ្យមើលទៅវារៀងវែងមកក្រោយដល់ពេលអញ្ចឹងទៅកាលណាដល់ពេលយើងលើកហោះទៅវារៀងពិបាកទប់តិចដោយសារតែវារៀងខិតមកក្រោយអញ្ចឹងគឺទីទៀតគឺខ្ញុំឲ្យជាងឲ្យគេកាត់ច្បាក់ទៅមិនឲ្យរត់មកដល់មុខនេះវិញហើយទៅវាងាយស្រួលហើយយើងចាំទស្សនាទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំនឹងរៀនលេង MSX ដោយសារតែ Exeter យើងឃើញរហូតហើយបាទថ្ងៃនេះគឺខ្ញុំនឹងរៀនលេង MSX ម្ដងហើយ MSX នេះគឺប្រើកប៉ែនតែមួយទេបាទនេះពុកម៉ែបងប្អូនទាំងអស់គ្នាមើលគឺប្រើកប៉ែនតែដៃមួយទេដោយសារតែខ្ញុំជំនាញដៃជាងពេលខ្ញុំហោះទៅជើងគឺខ្ញុំអត់សូវជំនាញម៉ាទេហើយឡាននេះសម្រាប់ខ្ញុំមិនទាន់បានដឹកទៅផ្ទះខ្ញុំទេគឺខ្ញុំឲ្យកូនចៅរៀបទុកម្ដុំចាំថ្ងៃណានេះចាំខ្ញុំដឹកទៅដឹកទៅផ្ទះអត់ទុកឲ្យញ៉ៃញ៉ៃអញ្ចឹងទេបាទគឺញ៉ៃឲ្យត្រង់ទៅដបទុកលក់បាទគឺវាអត់មានអីត្រូវថោកទាបទេគាត់ណែអេតចាយគេហៅលក្ខណៈអេតចាយហើយយើងកុំឲ្យអំពុលបរិស្ថានផងឥឡូវខ្ញុំទុកនេះសិនចាំប្រហែលជាល្ងាចចាំខ្ញុំដឹកទៅផ្ទះបាទហើយ MSX នេះគឺមានតែប៉ុណ្្នឹងចាស់ឥឡូវយើងទៅកន្លែងកាត់ច្បាក់ទាំងអស់គ្នាបាទឥឡូវដល់កន្លែងជាងនេះបាទជាងកន្លែងហោះម៉ូតូងៃមិញមុខវាហ្នឹងឥឡូវឃើញហើយពងឲ្យវាកាត់ច្បាក់ហើយមេពងតែដោះយើងរៀបកថាថ្មីសួស្តីទាំងអស់គ្នាហើយឥឡូវគឺល្ងាចអីឥឡូវកំពុងតែយកម៉ូតូមកលេងនៅ MSX នៅក្រោយ Exeter អត់ក្រោះហើយគេយកមកទាំងអស់បាទហើយចាំមើលទៀតគេខ្ញុំនឹងជិះ MSX ទៅមើលបន្តិចបាទនៅកំពុងគេលេងហើយអត់អាវអត់មូអត់ទៅជើទៀតអឺយ៉ាងគេទៅស្នាទាំងអស់គ្នា